ូននាងនិងបងប្អូនជាទីគោរពជាទីគោរពនិងជាទីមេត្រីគណៈនេះខ្ញុំបានសូមសេចក្តីអនុញ្ញាតដើម្បីធ្វើការឧទ្ទិសនាមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្នមានវ័យ23ឆ្នាំស្រុកកំណើតនៅខេត្តកណ្ដាលកម្ពស់1.64 ម៉ែត្រទម្ងន់56 គីឡូក្រាមគាត់ប្រកួតនៅលើសៃវៀនចំនួន97ដងឈ្នះ87ដងចាញ់9ដងស្មើ1ដងគូប្រកួតឲ្យសន្លប់និងបោះបង់ចោលការប្រកួតចំនួន29ដងគ្រូបង្ហាត់កលោកអាចសម្រិទ្ធថ្លែងមកគុំគ្រូតាមរបៀបប្រលាក់គាត់ទៅមកលោកស្រីនិកញ្ញាសូមណែនាំឲ្យស្គាល់ជើងរន្ទះព្រះមិនរើសមុខមកចាក់ខ្សែក្រវ៉ាត់សមរភូមិអ្នកប្រយុទ្ធភៀនហ្នឹងកណ្ដាប់ដៃមិនមេត្តាកែងឆាប់យកសុខាមកមកទេមករីឯកីឡាករឆ្លៀកខោពណ៌សជនជាតិប្រេស៊ីលមានអាយុ30ឆ្នាំមកពីទីក្រុងសាវប៉ូឡូមានបបិតោប្រកួតចំនួន21ដងឈ្នះ15ដងចាញ់5ដងស្មើម្ដងកីឡាករដែលមានកម្ពស់1.72 ម៉ែត្រនេះមានឈ្មោះថាយូណាថានស៊ីលវ៉ាបាទលោកមហាកីឡាករទាំងពីររូបនេះប្រវត្តិនៃការប្រកួតកីឡាករព្រះរាជាណាចក្រកម្ពុជាយើងមានបទពិសោធន៍ច្រើនជាងបាទហើយគេហៅថាកណ្ដាប់ដៃនឹងកែងឆាប់យកសង្ខាបាទឆាប់បានភ្លាមភ្លាមប្រសិនបើគេឲ្យឆាប់បាទនិយាយទៅពេជ្រមកទេខ្មាំងនេះអ្នកស្នេហាវិស័យកីឡាគុនខ្មែររបស់យើងច្រើនតែនិយមហៅថាកីឡាករដែលមានគ្រប់ក្បាច់ពូកែគ្រប់ក្បាច់បាទទាំងដៃទាំងជើងទាំងកែងទាំងជង្គង់មួយកំ pleth បាទនិយាយទៅឯងបាទមកសេតហ្មងហើយមកទេខ្មាំងនេះគឺជាម្ចាស់មេដាយមាសកីឡាជាតិឆ្នាំ2016បាទនិងជាម្ចាស់ខ្សែក្រវ៉ាត់តាមរបុំអ្នកប្រយុទ្ធជាតិកោជុលរបស់ PNN ក្នុងឆ្នាំ2017នេះនឹងជាពិសេសគឺជាម្ចាស់មេដាយសំរិទ្ធវិញ្ញាសាប្រដាល់សកលក្នុងប្រភេទទម្ងន់56គីឡូក្រាមនៅក្នុងព្រឹត្តិការណ៍ SEA Games 2017នៅប្រទេសម៉ាឡេស៊ីបាទហើយសូមជម្រាបជូនថាការប្រកួតខ្មែរ Thai Fight ដែលរៀបចំដោយសមាគមមិត្តភាពកម្ពុជាថៃនិងសមាគមថៃកម្ពុជានោះយើងឃើញថាលក្ខន្តិកៈនៃកតិកានៃការប្រកួតបាទអនុលោមទៅការប្រកួតនេះគឺចំនួន3ទឹកទេបាទប៉ុន្តែចៅក្រមរបស់យើងមានចំនួន5រូបដោយឡែកសម្រាប់គូប្រទេសថៃ3ទឹកដូចគ្នាប៉ុន្តែចៅក្រមរបស់គាត់មានចំនួនតែ3ទេបាទក្នុងនោះគេដាក់ចូលចៅក្រមកម្ពុជាពីកម្ពុជា1រូបចៅក្រមប្រទេសថៃ2រូបហើយអាជ្ញាកណ្ដាលកាត់ក្តីរបស់ថៃគឺអាជ្ញាកណ្ដាលនៃព្រះរាជាណាចក្រកម្ពុជាយើងបាទបាទជារួមគឺកីឡាករកម្ពុជាប្រកួតតាមច្បាប់របស់សហព័ន្ធកីឡាគុនខ្មែរក៏បន្តប្រកួត3ទឹកដែរដោយឡែកកីឡាករថៃនឹងប្រកួតតាមបែបថៃប៉ុន្តែអាជ្ញាកណ្ដាលទាំង8រូបគឺទី1ជាជនជាតិខ្មែរហើយជាស្ថានទឹកទី1ហើយមានរង្វាន់អីគេហើយទៅព្រោះរង្វាន់នេះប្រសិនបើកីឡាករបិទមកទេខ្មាំងក្បួនដៃគួរឲ្យស្រឡាញ់នៅក្នុងទឹកទី1នាទីទី1នៅទទួលបានប្រាក់រង្វាន់10,000 បាតស្មើនឹង $1,500 ពីក្រុមហ៊ុន Bangkok Airways ហើយមួយទៀតក្នុងទឹកទី1ដូចនេះមិនដែរមិនកម្រិតទីទេបើមកទេខ្មាំងក្បួនដៃគួរឲ្យស្រឡាញ់ទទួលបានប្រាក់រង្វាន់$1,000បន្ថែមទៀតពីក្រុមហ៊ុន Kochul បាទទស្សនាការប្រកួតអីយ៉ ôi ឆ្វេងចូលតាមធាក់ឆ្វេង
ហើយចូលទៅចាំខៅស្រាមចូលជាគាត់ថ្មីមួយជើងទៀតរបស់ពេជ្រមន្តេខ្មាំងខៅស្រាមមន្តេខ្មាំងចូលគុំលជាពេញអូយបណ្ដៃទៅបណ្ដៃមកបណ្ដៃកណ្ដាលដៃមួយនេះពេជ្រគ្មានមានតាមែនអូយទួយគាត់តាមស៊ីលវ៉ាទួថាឯណាទៅអឺម៉ៃកាត្រីសេវិនអាឡាទីណទីនៅប្រេស៊ីលបាទព្រោះតោះកម្ពុជាអាអធិស្ឋៃផងនិយាយលេងណាបាទឯកវេងលោកហើយតាមមិនដៃចិត្តតវ៉ា2 3 4 5 6 7យើងបាញ់មិនទេ2អាចំពីកែរបស់ទេខ្មាំង6 8អត់ដល់មួយនាទីទេបាទអត់ដល់មួយនាទីទេបាទដូចជាប្រាក់រង្វាន់បានមកហើយបន្ថែមពីលើតម្លៃខ្លួនដកពួររបស់ពេញមតិខ្មាំងនៅក្នុងការប្រកួតខ្មែរថៃហ្វៃនៅថ្ងៃនេះបាទយ៉ាងសំណារូបភាពជារៀងម្ដងទៀតកន្លែងដែលម្ចាស់ខ្សែក្រវ៉ាត់សមរភូមិអ្នកប្រយុទ្ធភេសជ្ជៈកូជុលរបស់ភីឡិនបដួលជូននៅតាមស៊ីលវ៉ារបស់ប្រេស៊ីលបាទដំណងឡាយមួយដៃឆ្វេងកន្លែងនេះបាទធ្វើឲ្យជូននៅតាមស៊ីលវ៉ាដួលខ្ពស់ហើយក៏កែងមួយទៀតកែងតាមចុងក្រោយធ្វើឲ្យជូននៅតាមស៊ីលវ៉ាងើបលែងរួចតែម្ដងបាទគឺថាបដោដៃជាមួយនឹងម្ទេសខ្មាំងអត់ដឹងថាម្ទេសហលទេលោកមង្ហាបាទមានដឹងម្ទេសហលទេបាទយ៉ាងណាក៏មានមោទនភាពមួយកីឡាករព្រះរាជាណាចក្រកម្ពុជាសូមឲ្យបងប្អូននៅវិមានបុគ្គលឋានជាតិគូអស្ចារ្យខ្លាំងទាំងអស់គ្នាពីព្រោះនេះគឺជាមោទនភាពរបស់ពេជ្រម្ទេសខ្មាំងហើយជាអ្នកបំបែកអេតកតកម្មលើកដំបូងគេដែរបាទ The winner isCambodia គេអត់ដេកទៅលួយរ៉េតទេគេអត់មានដាក់ខៀវក្រហមទេគេដាក់ Cambodia ឡូឡូបាទនៅនេះយើងកំពុងរងចាំនៅដាក់បន្ទុកជាផ្លូវការពីចៅក្រុមនិងគណៈកម្មការរបស់យើងបាទកាលាក៏បងគូក្រហមកាលាក៏ទាំងសាននឹងដោយជ័យជួយដល់អេវរីបេសដល់ទៅទឹកទី1បាទសូមអបអរសាទរដល់កីឡាករកម្ពុជាហេប្រទេសម៉ាងបញ្ចប់ហើយណាបាទឥឡូវនេះយើងមានការប្រកួតជូននៅរង្វាន់ទឹកប្រាក់$1,000សហរដ្ឋអាមេរិកពីក្រុមហ៊ុនភេសជ្ជៈកូជូលដល់ពេញទេម៉ាងដែលបដួលដៃគូប្រកួតរបស់គាត់ឲ្យចំឡប់ត្រឹមទឹកទី1តែអត់បានដឹងថាបាទអត់បានដឹងថាមិញគ្រប់មួយនាទីអត់ទេបើគ្រប់មិនទាន់បានមួយនាទីទេនោះនឹងមានទឹកប្រាក់ខែពីបាងកកអេវទៀតតែជាបឋមគឺ$1,000ពីភេសជ្ជៈកូជូលសូមអរសាទរដល់អ្នកទាំងអស់ទៀតបាទគុណចាយครับនៅរាមសូរីនេះครับได้รับรางวัลเรียบร้อยแล้วจากเวดูนะครับ $1,000นะฮะและแน่นอนจากต่อยกันมีบาทกับแฟนเชียร์อีก 50,000 บาทนะครับสุดยอดครับ